ត្រតាអាចកំចាត់ទុំភ័យចង់រៃสังสารเรตมปานศาสนาพระองค์นึกสอบทั้งไงสาดเมียนนิสัยปีพอប្រាំស្ដាប់ចេចាំបានការតាមលំអានបានក្តីសុខអានមានសុខណាស់ស្មើក្តីបាញ់ចំប្រំសងក្លៀតចាតងតាំងពីលោកមីតទៅមកក្តីសងនឹងមីព្រោះធម៌ស្ងប់ខ្ញុំសំបង្កំឈ្មោះព្រះធម៌ព្រះសង្ឃវរទាំងក្រុមសពរួមជាត្រៃរតនគួរគោរពជាម្លំត្រជាក់នៃលោកាព្រះរូបព្រះទាននៃព្រះពុទ្ធវិសន្តានអង្គព្រះសាស្តាសូមកុនត្រៃរតនជួយខែមរាឲ្យបានសំកាបាធុបាទិសែងការិហេបតឆាងធម្មញ្ញសង្ឃានអភិពុជាយាមិមេតាបេតាទិណាញ់គណវន្តណាញ់ចមៃហាញ់ចតិការតញ្ញថាយហេតាយសុខាយនមោតសា
ភិក្ខវេតោអរហតោសម្មាសម្ពុទ្ធេសញ្ញមោនំសម្ភិក្ខវេតោអរហតោសម្មាសម្ពុទ្ធេសញ្ញមោនំសម្ភិក្ខវេតោអរហតោសម្មាសម្ពុទ្ធេសញ្ញមោនំសរណំកាយឆាមិធម្មំសរណំកាយឆាមិសង្ឃំសរណំកាយឆាមិទុតិយំបេបន្ធំសរណំកាយឆាមិទុតិយំបេធម្មំសរណំកាយឆាមិទុតិយំបេសង្ឃំសរណំកាយឆាតតេយំបេបន្ធំសរណំកាយឆាមិតតេយំសរណំកាយឆាមិតតេយំបេសង្ឃំសរណំកាយឆាមិអិតេបេសោភគវេអរហង្សម្មាសម្ពុទ្ធោកាវិទោអនន្តរោបរិសត្ត្យមេសារដ្ឋិសត្ថាទេសម្មានោសានណិងពុទ្ធោភគវេតេណាទេមេសរណំអញ្ញំពុទ្ធោមេសរណំវរំអេតេនសច្ចវៃចេណហន្តមេចយមង្គលានអត្តមង្គលណវន្តេហង្មាតប្រាំងសង្វរត្តមង្គុទ្ធេយកលិតាលោសាពុទ្ធោធម្មតតាំងមគ្គង្គន្ធតោភគវតាធម្មសន្តន្ធិកោអាកាលិកោអេហេបាសិកោអោបញ្ញិកោកញ្ញាតំវេទិតាពវិញ្ញោហៃសេណាធិមេសរណំអញ្ញំធម្មមេសរណំវរំអេតេនសច្ចវៃចេណហន្តមេចយមង្គលានុត្តមង្គលាវន្តេហំធម្មញ្ញចតវេធានវរំធម្មេយកលិតាលោសោធម្មោធម្មតតាំងមគ្គង្គសុបតិបន្នោភគវៈកោសាវកសង្ឃោឧចុបតិបន្នោភគវៈកោសាវកសង្ឃោញាយបតិបន្នោភគវៈកោសាវកសង្ឃោសាមីចិបតិបន្នោភគវៈកោសាវកសង្ឃោយតិទាំងចតតារបរិសយោធានិអាតបរិសពោកតិយាឯសព្ភកមេតាសាវកសង្ឃោអាហុណៃយោបាហុណៃយោទានិណៃយោអញ្ចលិករណៃយោអនុត្តរង្គុញ្ញាខេតាំងលោកាសាតិតាតិមេសរណំអញ្ញំសង្ឃោមេសរណំវរំអេតេនសា
វៃចេណហន្តមេចយមង្គលង្អត្តមង្គលវន្តេហង្សង្ខញ្ចតវិធតមង្សង្ខេយោគលិកោសោសង្ខោកម្មតតង្មាមញ្ញោកបកោតីហេបេអបមៃយ៉ាងកាលង្ការន្តអតិតខារានិខេតង្រដ្ឋាលោកហេតាយនិថាណមោមហាការិណិកាសតាសហសម្បទាំងពតតវិសេវិតាំងយ៉ាងភវៈភវេងកេចតិជីវលោកណមោអវេជាតិកលេសជាឡង្វាទាំងសេណាធម្មវរាសតាសកុណេហិយោសៃហិសម័យបញ្ញាវិមត្តញ្ញាណបពតៃហិយតាខេតញ្ចេញានង្កសលាធិកាឡង្កមរយាសង្ខានសិរសានអ្នកមិះមិអេចេវៈម័យចន្តនមាសណៃយ៉ាងអ្នកមាសមានរតនាតយ៉ាងយ៉ាងបញ្ញាវិតាខាងលិខលាំងអលាថាតាសានុភាវេណហន្តានការយោវន្តិមិពុទ្ធាំងជាវបារតនាងតលកកេតង្កតវេញខាងយោលោកសេដ្ឋាសកលាំងកលេសាញ់ចេតវាណពុទ្ធេសច្ចណាងអនន្តាញ្ញាណមញ្ញាយនតិរិយពុរិណេចតៃរេយ៉ាងសច្ចវន្តកិរិតេសមនិយញ្ញលាភេញ្ញាតានិយោនតពរេមុនិណោចបាតាំងតាំងបាចលាញ់ចមមហង្សេរសានមិយាមិសវាណណមិយលិកេសវាណបបតេសវណ្ណកោតេយោអញ្ញពរេណមមតិយនតិយាបាចបាសវរង្ខានង្អហង្វន្តិយមិទុរៈតវន្តិយមិពុទ្ធាំងវន្តិមិចេតយំសាទៀងសពបឋមនៃសពតតេតំសារយរតិតមហាបតធម្មបតធរបង្សកលាសាទៀងសំបាយបង្គំព្រះបរមមជ្ឈិតៃក្រំទាំងប្រសារីរតិធាននៃព្រះគុណនិងមហាពុទ្ធិព្រះតៃគុណនិងតៃលំអន់លំអត់ចិត្តបរិស័ទលកំបងអញ្ចាលេនិងព្រះពុទ្ធារូបតំណាងអង្គព្រះមរណេដែលស្ថិតនៅក្រំទេឋាននានាដូចទាំងអាដោយតៃចិត្តនៃគុណមានមានគុណប្រសើរគួរតៃតៃតរព្រោះរំដតង្ភ័យអន្តរាយសូមឲ្យខ្ញុំបានសង្ឃាតចតង្ភទាំងឡាយសានត្រូវទៅចន្ទឆ្ងាយសម័យក្រោយញាមិនសូមតន់ព្រះអរិយមេត្រីថ្លៃនេះសានសូមបានឃើញធម៌បានសម្ដេចចិនប្រាថ្នាអង្គសង្ឃរនៃចិត្តតែច្រាថ្លាក្នុងព្រះរតនត្រ័យលោកនេះជួយជាផលសម្រាប់ជួយជាផលសម្រាប់ជួយជាផលសម្រាប់សូមអនុមោទនាចឹង
ញោមសមាធិនៃនិច្ចសិលឯញោមអសតិឯញោមចេះអរតនីឯញោមបាទអត់អត់ហើយចង់សុំញាតិញោមបណ្ដាកាន់ចិត្តណាដើម្បីរដ្ឋនីសិលណាមានអកោសុតនិងនិច្ចសិលយ៉ាងណាចង់រដ្ឋនីនិច្ចសិលមកចង់កោសុតរបស់ហនុមោទនីឧបាសកណាយ៉ាងបានទៅវិសុងវិសុងរដ្ឋនន្តាយៈឯសរណេនសហបញ្ចង្កសម្មនាកតំនិច្ចសិលំលោកេយំបេមយំព័ន្ធេវិសុំវិសំរខន្ធហាយៈឯសរណេនសហបញ្ចង្កសម្មនាកតំនិច្ចសិលំយេយំតតេយំបេមយំផន្ធេវិសុំវិសុំរខន្ធហាយៈឯសរណេនសហបញ្ចង្កសមនាកតំនិច្ចសិលំយេចានអនុកហង្កត្វាសិលំទេថាលោកហន្ធេលោកបោសុំញាតិញោមណាអង្ការសកលយ៉ាងបានតែវិសុំវិសុំរខន្ធាយៈតែតាមបញ្ញាសម្បត្តិកតំរូបោសទ្ធំយាចាមៈទុតិយំបេមយំផន្ធេវិសុំវិសុំរខន្ធាយៈឯសរណេនសហអត្ថង្កសមនាកតំឧបោសទ្ធំយាចាមៈតតេយំបេមយំផន្ធេវិសុំវិសុំរខន្ធាយៈឯសរណេនសហអត្ថង្កសមនាកតំឧបោសទ្ធំយាចាមៈអនុកហង្កត្វាសិលង្កេធនោភន្តេនមោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោរហតោសម្មាសម្ពុទ្ធស្សៈបុទ្ធិហង្សរណញ្ចេចហាមិបុទ្ធិហង្សរណញ្ចេចហាមិតហមហង្សរណញ្ចេចហាមិត
សង្កេហੰសរណੰកេចហាមិទុតិយੰបេពុទ្ធិហੰសរណੰកេចហាមិទុតិយੰបេតហមੰសរណੰកេចហាមិទុតិយੰបេសង្កេហੰសរណੰកេចហាមិតតិយੰបេពុទ្ធិហੰសរណੰកេចហាមិតតិយੰបេតហមੰសរណੰកេចហាមិតតិយੰបេសង្កេហੰសរណੰកេចហាមិតតិយੰបេសង្កេហੰសរណੰកេចហាមិតិសរណៈហណੰបរិបណ្ណੰបាណាតិបាតាវេរមណីសិកហាបតិញ្ញសមាទិយាមិអតនិយទាននិយវេរមណីសិកហាបតិញ្ញសមាទិយាមិកាមេសមច្ឆហាចារាវេរមណីសិកហាបតិញ្ញសមាទិយាមិអប្រមញ្ញៈរិយាវេរមណីសកហាបតិញ្ញសមាទិយាមិមុសាវាទាវេរមណីសកហាបតិញ្ញសមាទិយាមិសុរាមេរយមជ្ឈបមាទ្យតហានាវេរមណីសកហាបតិញ្ញសមាទិយាមិអិមានិបញ្ចសកហាបតិនិសាទុកង្កត្វាអបមាទេនសមារហេតបញ្ញវិកាលបុចនីវេរមណីសកហាបតិញ្ញសមាទិយាមិន
ចកេតវិតិតវិសោកត្យាសនៈមិយលិកញ្ញវិលេបណតិរណមន្តនវិភូសនាឋានាវេរមនិសកហាបតិងសមាតិយមិវិជ្ជាសញ្ញៈញ្ញៈហាសញ្ញៈណាវេរៈញ្ញនៃសកហាបតិងសមាតិយមិមិញចរតាំងពេកមិញចតិវសង្សាទុកੰងអំពីរាយតំសមាធិយាពេកខ្ញុំរកៈរតនាសូមសមាទាននៅឧបោសតសិលដ៏ប្រកបប្រំដោយអង្គ8តែប្រសម្មាសម្ពុទ្ធំប្រាបញ្ញាទុំហើយនេះដោយបីប្របីអស់កាលកំណត់ឯនឹងយកនេះសូមកុសលចូលជាអបត្តិស័យធ្វើឲ្យច្បាស់នៅប្រណិតមានហើយតអនាគតទៅឯមុខនោះឥមាណិអតហសកហាបតិនឧបោសដ្ឋសិលបសេណឥមាញ់ចរតាំងឥមាញ់ចតិបសង្ខសាតាំងកត្វាអបមាទេញសមារកតាបយ៉ាងសិលេណសកតង្យន្តេសិលេណភូកសម្បត្តិសិលេណណពុតង្យន្តេតាស្មាសិលាំងវិសោទេហយេព្រះជាសូមប្រពន្ធព្រះធម៌ប្រសង្ជាព្រះជាអត់នៅទោសលោកដល់ខ្ញុំព្រះករុណារតនីសុទ្ធមន្តចាំសូមប្រកាសណាម្ចាស់ញោមញាតប្រុសស្រីទាំងអស់បណ្ដាតាំងចិត្តដើម្បីអរតនីនៅព្រះបរមសូរដើម្បីជាមង្គលអុកាសៈវិបតបដេវិហាយៈសัพพសម្បតិសទ្ធិយាសัพพទុក្ខវិនាសាយៈបរតាំងប្រុថំអង្គលង្គឧកាសៈវិបតបដេវិហាយៈសัพพសម្បតិសទ្ធិយាសัพพទុក្ខវិនាសាយៈបរតាំងប្រុថំអង្គលង្គវិបតបដេវិហាយៈសัพพសម្បតិសទ្ធិយាសัพបរោគៈវិញ្ញាសាយៈបរតាំងប្រុថៈមង្គលំចាក់សូមប្រកាសចែងតាំងចិត្តប៉ុណ្ណាញាតិញោមដែលរួមដំណើរប៉ុណ្ណាដើម្បី
ណាស្ដាប់ព្រះបរិបដើម្បីយកសេរីសុស្ដីនៅក្នុងការពេលព្រឹកនេះគ្រប់គ្រប់គ្នាសក្កកម្មចរោបកិរសង្ឃរតតេចន្ទលកេវិមានណេតិបេរតេនតិអមេតរវណកហនកហវតមកតេភូមិជាយន្តតេវិជលតលវិសមេយកកន្ធបនិកិរតន្តសន្តកេយំមតិវរវចក្រងសាធវមេសនន្តតធម្មសវនការឡោអយំភតន្តធម្មសវនការឡោអយំភតន្តធម្មសវនការឡោអយំភតន្តនៈមោតសវកវតោអរហតោសម្មាសម្ពុទ្ធសនៈមោតសវកវតោអរហតោសម្មាសម្ពុទ្ធសនៈមោតសវកវតោអរហតោសម្មាសម្ពុទ្ធសពុទ្ធំសរណំកិច្ចាមិធម្មំសរណំកិច្ចាមិសង្ឃំសរណំកិច្ចាមិទុតិយំបពុទ្ធំសរណំកិច្ចាមិទុតិយំបធម្មំសរណំកិច្ចាមិទុតិយំមិសង្ឃំសរណំកិច្ចាមិតតិយំបពុទ្ធំសរណំកិច្ចាមិតតិយំអំបសំមង្សរណង្កាចាមិតតិយំបសង្ឃង្សរណង្យហមេសម្ពុទ្ធេអតវេសញ្ចទិតសញ្ចសហសកេបញ្ចសតសហសានិណវេមិសរសាហង្តេសង្ធម្មញ្ចសង្ឃញ្ចអតរេនិណវេមិហង្មមកាវេណហន្ទាសពេឧបទវេហនេកាអន្តរាយាបវិតាសន្តអសេសតាសម្បទេបញ្ចបញ្ញាសញ្ចចតវេសតសហសកេតសសតសហសានិញវិមិសរសាហង្តេសង្ធម្មញ្ញសង្ខញ្ញាអរិយមេហំនមការានុភាវេណហន្ទ្វាសពេហបតវេអនេកាអន្តរាយាបញ្ញាសន្តអេសតោសម្បទធេនវតរសតេអតិចាតលេសសហសកេវិសតិសតសហសានិណភាវេសរសាហង្តេសង្ធម្មញ្ចសង្ឃញ្ចអតរេនិណភាវេហង្ធម្មការានុភាវេណហន្ទ្វាសពេឧបតវេអនេកាអន្តរាយាសន្តអសេសន្តយេសន្តសន្តិចាតាទិសរណាសរណាឯកលកន្តរេវិធម្មាភូមិយតេវិគុណកណកអន្តជាវតាសបកាលំឥតិអាយន្តតេវិវរកណកមយេមេរោរេជេវសន្តសន្តោសន្ត
តោសហេតុមមនិវរវចនអង្គសតុមាគៀងសមាគៀងសាពេសច្ចាកវាលេសយាថាទេវេចប្រមតោយាងមហេកតាំងបញ្ញាសពសម្បតិសាទកាំងសពេតាំងអនុមតត្វាសមាគៀសសនេរតាបមតរតាអន្តអរថាសវិសេសតោសាសនាសច្ចលោកាសវេធិភវតសម្បញ្ញាថាសនន្តបេចលោកាញ្ចទេវៈរាខន្ធសាបត្យាសត្ថានអន្តសក្ខិសាបេបរិវារេតណ្ណោអនិច្ចាសម្បត្តិអន្តសហសាបេយេតពិយញ្ចត្រាកសវាសានិចិនតិញំសសទេវតាចរាសាញ្ចន្តយន្តាបេទេវជាណំសម្ញង្កលាញ្ចន្តវាលសហសេសតសសុយេនតតកាងកោលង្កោលាលាជាតាយាវព្រះមនិវេសនាយ៉ាងលោកនិយតោទេសិសាបេតាបវិញ្ញាសនាយ៉ាងសត្វាសត្វតោកេមញ្ញន្តោសង្ឃយាតរិយាអេវមេតិកណោបេតាំងមង្គលន្តំរណំមេវៈមេសត្តាឯកាំងសមយ៉ាងមកវិតាវិទ្យាងវិរតិចតវណេអនតបន្តិកាសហរមមេអតកោអញ្ញតរាទិវតាអភិកន្តាយរតិយាអភិកន្តវណ្ណាយេវលកាបញ្ចតវណងអភិសេតវាយេនភកវិតេនបសង្កមេអបសង្កមត្វាភកវន្តេអភិវិតេត្វាឯកមន្តង អត្តោសឯកមន្តង ទិដ្ឋាកោសាទេវតាភកវន្តេជាថាយឯកភិវិតេមេអោទេវិមនោសាយចំណែងកលៀននេះអាចន្តយងអាកាំងកម្មណាសតេនឹងប្រហេមានកលមតមង្គលសេវនាចពាលៀននឹងខន្ធិតានិចសេវនាបុជាចបុជនិយានឹងអេតមមង្គលមតមង្គលរោបតេសវិសោចភពេចកតបញ្ញតាអតសម្មាបណ្ណៃតិចេតមមង្គលមតមង្គលសៃចាញ់ចសបញ្ញវិនិយោចសសកេតោសភិសិតាចយាវេចាឯតមមង្គលមតមង្គលមេតាបេតោបតធនំបតតិរសសង្កអនាកលាចកម្មន្តាឯតមមង្គលមតមង្គលទៀនណាញ់ចធម្មចរិយាចញាតិកាណាញ់ចសង្កហអនុវេជានិកម្មានិឯតមមង្គលមតមង្គលអរតិវរតិបបាមជ្ឈបាណាចសញ្ញោអបមតោចធម្មេសឯតមមង្គលមតមង្គលគិរវចនិវិតាចសន្តតេចកតញ្ញសាកាលេនធម្ម
មិសវណាងឯតមិនកលមតមិនកន្តិចសាវចាសសសាសមណានណាយតាសលង្កាលេណធម្មសាខ្យាចាឯតមិនកលមតមិនតបោចព្រះមិចរិយាញ្ចារិយសាចាលតាសលង្កាពៀនសាចិកិរិយាចឯតមិនកលមតមិនបតាសលកតមិចតញ្ញាសនកម្មបតិអសោកំវរចੰខេមង្ហេតមន្តកលមតមន្ហេតាទិសានិកាត្វានសម្បតមបរាជិតាសម្បតសោតង្ជាចន្តតន្តេកលមតមន្តេយានតោបាទាយតថាគតិអសតសបារមិយោតសឧបបារមិយោតសបរមត្ថបារមិយោបញ្ចមហាបរិញ្ញាកេតិសោចរិយាបញ្ចមបវេកាភិវកន្តង្គាតាំងអភិនំអធិយានចរិយាពោតិបាលង្កេមិរវជិយំសាពញ្ញតញ្ញាណបដិវេធានៈវលកតរធម្មេបតកណេអវជ្ជត្វាវេសាលយតៃសបាការន្តរសតិយមរតំបរតំករន្តអាយាស្មានតេរវយកោរញ្ញចតាំងអបាតបេត្វាកោនសតសហសេសចក្រវាលេសកាយាសានំបតិកានហន្តយញ្ចវេសាលយំបរេរោគិមនសតំភិសំហតន្តវិធំវយញ្កបមន្តរតិបេសបរតន្តំបេណាមេហេសាពេរពុតាសមនិយភវន្តអាកោបេសកញ្ញសនន្តភិយសតន្តស្មាហេភូតានិសមេទសាពេមេតង្ការោធម្មយនុសយបច្ចាទិវាចរតោចរន្តយបលង្តាស្មាហេនរកតអបមត្តាយង្កញ្ចវតង្កតវិហរង្វិយសកេសវិយង្រតនង្បណៃង្កញាណោសមាងអតិតថាគតេនឯកាមបិផតតរតនាងបណៃតាំងឯតេនសាយេនសវតហន្តកយងវរិយកាងអមតាំងបណៃតាំងយតេចគិយសាខ្យមនេសមាហិតានតេនធម្មេនសមាទិញឯកេតមិធម្មេរតនាងបណៃតាំងឯតេនសាយេនសវតហន្តយំបតសេដ្ឋាបរវណ្ណយេសចំសមាធិមិអនន្តរកញ្ញមិយោសមាធិញាទេនសមោនវៃចតេតំបិធម្មេរតនាងបណៃតាំងឯតេនសាចេនសវតហន្តយេបកលិអាទសតំបសាថាចតរេតានយុគ្យនិហោតតេតេកនិយាសកតសសាកាឯតេសតានិមហាផលា
និចាំបិសង្ខេរតនាំបណៃតាំងឯតេនសាយចេនសវតហំទយេសបយតតាមនសាតលហេនណិកាមិលោកោតមសាសនាមិតេបតេបតតាអបតាំងវិញ្ញាយហលតិមុទិនាពុទ្ធាំវៃចមៀនីអិចាំបិសង្ខេរតនាំបណៃតាំងឯតេនសាយចេនសវតហំទយេសបតកៃលាបតវងសិតោសយាចតោភិវេតេភិអសੰបតកាបិយោតថោបមាសាបរិសាវតិយមិយោអរិយសច្ចានិអវេចបាសតេអិចាំបិសង្ខេតនាំបណៃតាំងឯតេនសាយចេនសវតហំទយេអរិយសច្ចានិវេភិវយន្តិកំភិរបញ្ញេនសតេសតានិកិញ្ចាបិតេហំទុពុសំបមត្តានតេអាតមមេតយន្តេចាំបិសង្ខេរតនាំបណៃតាំងឯតេនសាយេនសវតហំទសហវាសតេសនសម្បតិយយតយសទ្ធំមេចហេតាភវន្តសក្កាយតាទេវិជកញ្ញតាញ្ចសីលាបតាំងវិបយតាទេកញ្ចចតោហបាយេចវបមត្តាចឆាបិធានាយាបេបោកាតងឯតាំបិសង្ខេរតនាំបណៃតាំងឯតេនសាយចេនសវតហំទកញ្ចាបិសោកម្មង្ករោតបាបកង្កាយេនវិជ្ជាយតចេតសាវិអភិបោសោតាសបតេចតិយអភិបតាតតពតេសវតាឥតិមសង្ខេរតនាំបណៃតាំងឯតេនសាយចេនសវតហំទវណ្ណបកំភេយតាបោសតកេកមហានមិយសេវតមាសវង្កមហេតថោបមញ្ញធម្មវរាងអតិសីនពៀនកៀមង ਪਰਮੰ ហេតាយឯតំបិបត្តិរតនាំបណៃតាំងឯតេនសាយចេនសវតហំទវរោវរញ្ញោវរតោវរិយហរោអនត្តរោធម្មវរាងអតិសីនតំបិបត្តិរតនាំបណៃតាំងឯតេនសាយចេនសវតហំទខៃនាងបរានណាងកវាងណទេសំបវាងវរតចតតាយតកែបវាសមន្តេកៃរពីជាអរលហាឆន្ទានបន្តធិរិយយថាយំបតិបោអិចាំបិសង្ខរតនាំបណៃតាំងឯតេនសាយចេនសវតហំទយាននេកភូតានិសមាកតានិភូមិអនវិញ្ញាណវៈអន្តលកតតាកតានទេវមនោសពោចិតាំបុតាំធម្មាំសង្ឃាំធម្មាសាបសវតតហតោសនុភិវតោយាកាណេវតេសិនតផលសនាញាមជេវៀនយញ្ចន្តរតន្តវមតន្តិតោសពតសោតោចបាបង្កៃចនបាសតេវមេតិកណោបេតាំងបរតន្តាំធម្មមេអរណៃ
យយមថកសលេនយន្តាសំទាំងបទាំងអភិសម័យចសកោចើចសហចើចសវចាចាសមតនតិមាននៃសន្តសកោចសភេរោចអបតិញ្ញោចសលកវតិសន្តន្ត្រយោចនិបកោចអបកម្មកលេសានន្តកថាណចកតេសមាចរេកញ្ចយេនវិញ្ញោបរេអបវតិយោសកណាវិអខេមិណោហន្តសាបេសាតាភវន្តសុកេតាតាយេកេជាបាណពតតតសាវិថាវរិយវិអនវសេសតិខ្យវិយេមហន្តាវិមិជាមិរាសកាអនុកថោវតតថាវិយេចតតាយេចតូរេវសន្តាវិតូរេពុតាវិសង្ភវេសៃវិសាបេសតាភវន្តសុកេតាតាណបរោបរាណកោបេតតេតមញ្ញេថកាថចនាងកេញចិត្តជារសនាកតិកសញ្ញានិញមញ្ញសតកម្មជ័យយមេតាយតានិញបតាំងអាយុសាឯកបតមនរៈកេវំវិសំបពោតេសំមានសំភយហយេអបរិមាណังមេតញ្ញសាបលោកាស្មាំមានសំភយវយេអបរិមាណังអតង្គតចតរិយញ្ញាសំភយទាំងវេរង្គសបតង្គតតញ្ញរង្គវិសន្ណោវិអសញ្ញោវិយាវតាសវិកតមថោឯតង្គសតង្គតថេយប្រមមេតង្គវិហារង្គធម្មយហតថាញ្ញអនុបកម្មសីលងាតាសនេនសំបន្នោកម្មេសវិទិយកេធានណៃជាតពៈបស័យយ៉ាងបណរេតៃតេសំភិស័យវិសជាតៃនាងតបមន្តាចតៀងវិយញ្ញាសេតវិសង្ឃរង្គសិសញ្ចាបបរេសយ៉ាងអនខេតាមេសាបតសាបតិយសាបេបាណិតំសាបសោវេនិវិអរិន្ទបរតន្តំបេណំមេហេតេតយ៉ាងចាកុមារឯករាជាហរិសវណ្ណោបតវៈបតិយសោតង្គនមេសាមិហរិសវណ្ណំបតវៈបតិយសោតយេចកតាវិហរេមតិវសញ្ញេប្រមណាវេនកុសាបធម្មេតេមេនមោតេចមង្គលយន្តនមតពតិយាននមតពតិយានមោវិបតានៃនមោវិមតិយាឯមង្សោបរតាំងកាត្វាមរោចរតេសនាអបេតិយញ្ចាកុមារឯករាជាហរេសវណ្ណោបតវៈបព្យាសតតនមោសាមិហរេសវណ្ណំបតវៈបព្យាសន្តយេចកតាវិហរេមរតាំងយេព្រះមណវេតកសាបធម្មតេមេនមោតេចមង្គលយន្តនមតពតិយាននមតពតិយានមោវិមតតានំនមោតិយេមង្សោបរតាំងកាត្វាមរងយសមកបយេតេសហសម្យភិណាមេតសាវតន្តត្រេមេកលាំងឧទិតកោរសសានភិរន្តិយ
នាតិធម្មវិធិនាចិត្តវាមនន្តតន្តេចសាភវតតេចយមង្គលានិមេរិតិរេកំពុជោចតសាបរតង្ខរម្បណាលវកមាកមតតយាខង្ខន្តេសតន្តវិធិនាចិត្តវាមនន្តតន្តេចសាភវតតេចយមង្គលានិមេរិតិរេកំពុជោចតសាបរតង្ខរម្បណាលវកមាកមតតយាខង្ខន្តេសតន្តវិធិនាចិត្តវាមនន្តតន្តេចសាភវតតេចយមង្គលានិមេរិតិរេកំពុជោចតជាកម្មសណៃវសទិរណន្តាំងមេតាំបុសេកវិទិនាចិត្តវាមនន្តតន្តេចសាភវតតេចយមង្គលានិអខតកកម្មតេហាប្រសទិរណន្តាំងជាវន្តយោចនបតាំងកលិមាលវន្តាំងអន្តិភិសង្កតមន្តោចិត្តវាមនន្តតន្តេចសាភវតតេចយមង្គលានិកាត្វានកាតមតរាវិបាកបិណីយាចែងចាយតតវចនាចនកាយមៃចេសន្តេនសាមវិធិនាចិត្តវាមនន្តតន្តេចសាបមតតេចយមង្គលានិសាចាំងវិហារយមតេសាចកវាតតេតងវិអតិអភិរោបតមនង្គតេអន្តពោតាំងបញ្ញាបតិបច្ចលិតោចិត្តវាមនន្តតន្តេចសាភវតតេចយមង្គលានអន្តរបណ្ណន្តមជ្ឈកាំងវិបត្តាំងមហាតាំងបតនៈទេរបច្ចកេនតមិយបញ្ញន្តោអន្តរបតេសវិធិនិយចិត្តវាមនន្តតន្តេចសាភវតតេចយមង្គលានិតោទិហតតបច្ចកេនសតតហាតាំងប្រមាំងវិសោតចុតិមាតិបកាបិធានាញាណកតេនវិធិនិយចិត្តវាមនន្តតន្តេចសាបវតតេចយមង្គលានិឯតាព្រះពុទ្ធចយមង្គលអត្តតិយតាយោវិជ្ជនាទិណតិនេសរតេមតន្តិហេត្វានិកវិធិនិចបតវិនិមាខាងសខាងអភិកមយនារោសបញ្ញាយន្តនិមតតាអវមង្គលាញ់ចយោកាមនៈបសកណាសសន្តបបាចាតសពិនងអតន្តតាំងពធានុភាវេណធម្មានុភាវេណសង្ឃាញាសមន្តតោខាបតាចណតោខាភយាបតាចណភយាសោកាបតាចលិសង្ឃាហំបសាបេបេបានេណាអេតាហតាចាមេសបតាបញ្ញសាបតាសាបេតេវិនមោតន្តសាបសមមនសតយាទិអនង្គតានតសាធិយសៃឡាងរាខានុសាបតិអភិវនិយភេរតាហន្តកេចន្ទទេវតាកតោសាពេបតិបលាបតាបច្ចេកានិញ្ញយំបលាងអរហន្តានិញ្ញទេចេនរខាងភន្ធាមិសរប្រសោសុរតិមកតេជោចយសាតិមហាតិមហាកណាបរមិតបញ្ញាសិការាសសម្បន្ទរាយនវិរណសមតាសភគវតារតសម្មាសម
ปัตตสัตวตังสมหาปรสลักนานุปิอเวนะสัจจานัญจะเลียนุปิอเวนะอัตตาตรสตมังกะเลียนุปิอเวนะชัปปานะรัสยานุปิอเวนะเกตมิอเลียนุปิอเวนะตัสสะปารมิตานุปิอเวนะเตสาวปปารมิตานุปิอเวนะตัสสะปารมัตตปารมิตานุปิอเวนะไสลสัมมาทิปัญญานุปิอเวนะปุตติยานุปิอเวนะธัมมิยานุปิอเวนะสังฆิยานุปิอเวนะเตชิยานุปิอเวนะอัตติยานุปิอเวนะปะลิยานุปิอเวนะญะยะธัมมิยานุปิอเวนะจตุราสิตสหัสธัมมะขันธิยานุปิอเวนะนวโลกานตรธัมมิยานุปิอเวนะอัตถังคิกมยากิยานุปิอเวนะอัตถสัมมาปัสสานุปิอเวนะจลภิญญานุปิอเวนะจตุสัจญญานุปิอเวนะเตสะปะลัญญานุปิอเวนะสัพเพยตัญญานุปิอเวนะเมตตาการุณามุทิตาอุเปกขานุปิอเวนะสัมมารตตานุปิอเวนะรัตนาทิยสารณานุปิอเวนะไตหังสัพพะรัตตสาคปาตวัตโตกตุมนัสปายาสารณะสันตุสัพพันตรายาปะวินาสัพพะสังฆะสังฆปาไตหังสมัยจันตติกิยกาไตหังหันตสัตวาสจีเวนสัมมังคิกาหันตสัพพติยาอากาสปะปันตวนภูมิกังเตียมหาสมาติยาอารักกาเทวตาสเนตมเหอนุรักขันตโตเจยันตาปุถิยมูเลสัจจานังนันเทวตโนเอวังทังวิจโยหะจิญญาสจิยมังกะเลอปะราจิตปาลังเตสัยเสปะตะวิปาวะเรอภิเสกเสสปปุตติยานังอากัปปะตะปะมาตะตะสนะขัตตังสมังสลังสัพพิยตังสหัตตังสกันนาสมาตาจัสยาทังพระมิจารัยสุปฏิอคินังกายกัมมังวิจารกัมมังปฏิอคินังปฏิอคินังมโนกัมมังปฏิทิเตปฏิอคินาปฏิอคินาในกาตมานะละปันตะเถปฏิอคินิสัมปิตยาวิวาจันตสัพพะโรโกวิญญาสตุงเตปวะทันตรายาสกัยนิกายุคามวะอัตติเวตนะไสเลสนัยจังวะติยปัจจายินาจัตตาราธัมมิยวัฏฐันติอายุวันโนสังฆังบาลังตกหังเปะลังภวะตุสัพพะมังกะลังระคันตุสัพพะเทวตาสัพพะปะเทียนุเวนะสติยะสาทัยภวันตเตภวะตุสัพพะมังกะลังระคันตุสัพพะเทวตาสัพพะธัมมิยังนุเวนะเทสาไทยบวันตะเตบวัตตสัพพะมังคะลังระคันตุสัพพะเทวตาสัพพะสังฆีนะเวนะสติยะสาไทยบวันตะเตนะคัตติยะกะโพตานังปะปะกะหันเวรณะปะรัตตาสานะเวนะหันทวาเตสังรูปะทะเวสาธุสาธุสาចាំចាប់កិច្ចប្រាប់រដ្ឋបាលចំសូមប្រកាសអនុញ្ញាតញោមញាត
ការផ្សាយមេត្តាធម៌បណ្ដាជាការទឹកទៅមហាកុសលជួយដល់សង្ឃសង្ឃទាំងឡាយចាំផ្សាយកុសលចောက်ពុទ្ធិអញ្ចឹងចាំមានធម៌មីកថាឯណាចាំយើងសំដែងបន្តទៅទៀតណាអញ្ចឹងដើម្បីយកពុទ្ធិកុសលមកតម្លាក់ព្រះណាអនុមោទនីសូមជូនមគ្គផលចំពោះទៅតាមញាតាបិតាគុណគ្រូឧបជាជាចាសុញ្ញតេកាប្រតិសន្តានជីដុំជីតារនៅក្រៃណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលក៏សត្វកម្មការសូមសពសែងសានដល់ឋានផុតទៅខ្ញុំសូមប្រាថ្នាសច្ចវិជ្ជាតទៅខាងមុខសូមមានប្រាជ្ញាដូចជាបានសុំសូមរួចចាត់ទុកដល់នៅពីនងសត្វទាំងឡាយទាំងពួងតែដល់ហើយនៅសេចក្តីសូមសូមអោយជាសត្វបានសេចក្តីតំទៅតែដល់ហើយនៅភ័យសូមអោយជាសត្វបានភ័យទៅតែដល់ហើយនៅសេចក្តីសោកសូមអោយជាសត្វបានសេចក្តីសោកទៅហើយយ៉ាងកិច្ចកុសលកម្មងកតតាទាំងកិរិយាមេមកាយេនវិជ្ជាមេនសាទិកសេសុខតាំងកតាំងយេសាតាសញ្ញិណោអតិយេចសាតាអសញ្ញិណោកតាំងបុញ្ញបលំមៃអង្គសាពេភិកិកវន្តតេយេតាំងកតាំងសវិតិតាំងសន្នាំងបុញ្ញបលំមៃយេយេចតាធនជាណានតទេវិរងវានិវេតយោសាពេលោកាមយេសត្តាជីវន្តាអរហេតកាមេដញ្ញាំអុយតនាសាពេលបានតមមជេតសាទេសមអនុមោទនីអនុមោទនីនៅកងការមហាកុសលបានបរិបត្តិប៉ុណ្ណាទាំងកិច្ចនមស្ការសមាធិសិលនិងចម្រើនព្រះបរិត្តសូមបានកុសលវិបត្តិចតុគ្រប់គ្រប់គ្នាអនុមោទនីអនុមោទនីនៅគណៈធម្មយាត្រានៅក្នុងឱកាសពេលថ្ងៃទី1នេះសូមអនុមោទនីសូមអរប្រទូននឹងផ្ដល់ឱកាសញ៉ាំទៅដល់អ្នកប្រចាំគ្រូអ្នកសុខនីដើម្បីទទួលបាននៃគណៈធម្មយាត្រានៅក្នុងគ្រាឱកាសនេះដើម្បីពរនីពីគណៈធម្មយាត្រាបន្តទៀតសូមអរប្រគុណតែមលីណាអូបានដងទៀតហើយតែមលីអរគុណតើខ្ញុំបងគ្រូក៏បងតែបានគ្រប់ពេទ្យមកស្កែនសម្រាប់ពិសារបន្តប្រាប់ប្រដាប់ហើយនេះគឺយើងធ្វើការជាពិតតាឲ្យផ្លូវទៅត្រូវចប់ទៅទូទៅអាហារនិងឆាក់ត្រង់ចឹងគឺតើដំណាប់របស់យើងគឺនៅអាសល់ពេលវេលាគួរសមដែរហើយក៏ពេលចឹងយ៉ាងបានសាទឹកដងនៅក្នុងតែលក្ខណៈមានដងមិនឃើញដងមាន2ណាអាពូពេលមួយមានធម្មតានឹងមួយមិនយក3មិនដឹងទៅមានសាទឹកពីរបស់សាទឹកមួយទៅតាមមួយទៅតាមតែចាំពេលវេលាដែលយើងបាន
នៃអ្នកវត្តអីរួចរាល់យើងនឹងបន្តចេញជាកុសលបន្តថែមទៀតហើយយើងនឹងបានស្ដាប់នៅបព្វតរឿងរ៉ាវដែលទាក់ទងទៅជាមួយនឹងពុទ្ធជនិយដ្ឋានដែលនៅក្នុងទឹកដីនៃកោះសិលង្កាដែលជាកោះមួយដ៏ប្រសើរដែលមានពុទ្ធបរិស័ទជាច្រើនដែលមានប្រសងជាច្រើនត្រួតត្រងសិក្សាទៅនៅព្រះបរិយត្តិធម៌ហើយក៏យើងបានឃើញពីអ្នកបានធួរប្របីនៃខ្លះខ្លះហើយណាទៀតទៅទៅជាមួយនឹងកិច្ចនៃការបដិបត្តិជាមួយនឹងព្រះសង្ឃក្តីទៀតទៅទៅជាមួយនឹងពុទ្ធបរិស័ទដែលគាត់ចូលទៅផ្សព្វផ្សាយតាមវិធីផ្សេងផ្សេងក្តីណាគឺយើងបានឃើញទៅជាមួយនឹងការបដិបត្តិតាមវិធីនៃពុទ្ធសាសនានៅក្នុងប្រទេសនៃកោះសិលង្កាតែគោលបំណងរបស់យើងទាំងអស់គ្នាគឺព្រះអង្គគ្រប់គ្រងយើងគ្រប់បរិស័ទដែលជ័យមកនេះគឺមានតែមួយទេគឺការពេញបន់សសារបន្តាបន្តានៃពុទ្ធជនិយធានហើយនៅក្នុងថ្ងៃនេះគឺយើងនឹងត្រូវធ្វើដំណើរទៅកាន់ទីក្រុងអនុរាជាដែលជាទីក្រុងចាស់មួយមាននៅពុទ្ធជនិយធានជាច្រើនដូចជាសវណ្ណមិលកាជាតីធោបារាមជាតីលង្ការាមបរិស័ទជាតីតែនៅកន្លែងដែលព្រះមហាទេរបាននិមន្តមកសັບស្ាយពុទ្ធសាសនាដំបូងនៅក្នុងកោះស្រីលង្កានេះទៀតអញ្ចឹងគឺចាប់តែមើលដងនេះនឹងចប់ចាំតែនេះចាំយើងទទួលអាយ៉ាបាត់យើងនឹងបន្តទៀតអញ្ចឹងសូមអរគុណតែព្រះយោមកជាមកថ្វាយបង្គំព្រះបរមកានាមចាស់យាយយោគ្រប់ព្រះអង្គគ្រប់គ្នាដែលបានទៅកំពុងទស្សនាតាមខោតេសបុកនៃទូព្រះមង្គំខ្ញុំកានាធម៌ភាពនៅក្នុងគណៈពេលនេះគឺតាមទាំងទស្សនវិជ្ជាដែលកានាមចាស់និងយាយយោបាននៅកំពុងទស្សនានេះគឺផ្សាយចេញពីកោះនៃប្រទេសស្រីលង្កាតាមនៃដើមពងតាំងគឺដំណើរធម្មយាត្រានេះមានរយៈពេល12ថ្ងៃហើយនៅនេះដោយបានឱកាសនៅក្នុងថ្ងៃទី1ដែលចែករំលែកនៅទាំងទស្សនវិជ្ជានេះក៏គេដល់កណ្ដាលម្ចាស់ចែកជូនដល់យើងយកសពរបស់ស្រីប្រុសទៅតាមបណ្ដោះបណ្ដាញសូសលមីឌីយ៉ាបានឃើញថានៅប្រទេសស្រីលង្កាយើងសង្កេតឃើញថាតាមបណ្ដោយផ្លូវហ្នឹងតែងតែមានដើមពោហើយដើមពោហ្នឹងគឺតែងតែទទួលបានការគោរពបូជាអំពីសំណាក់នៃអ្នកស្រុកអ្នកភូមិជាពុទ្ធបរិស័ទនៅតំបន់នេះហើយមានការដាក់តម្កល់នៅព្រះពុទ្ធបដិមាជាដើមហើយនឹងតាមបណ្ដោយដងផ្លូវជាមួយហ្នឹងក្រោយពេលដែលយើងបានចុះមកគឺយើងសង្កេតឃើញអញ្ចឹងហើយតាមគ្រឹះស្ថានផ្សេងៗមានសំណង់អាគារធំៗតាមដូចជាអង្គការស្ថាប័នក្រុមហ៊ុនឯកជនរដ្ឋឯយ៉ាងណាហ្នឹងគឺដោយច្រើនគឺយើងកន្លែងឃើញមានការតម្កល់នៅប្រពុទ្ធបដិមាជាទីសក្ការៈបូជាតាមយានយន្តតាមឡានតាមកន្លែងរស់ជីវកម្មជួយដូរជួយប្រែរបស់អ្នកស្រុកបច្ចណាំហ្នឹងតែគឺយើងសង្កេតឃើញចឹងនេះយើងអាចនិយាយបានថាការគោរពបូជាជ្រះថ្លាចំពោះគុណព្រះសម្មាសម្ពុទ្ធនឹងខ្លាំងណាស់នេះយើងយកមើលដើមពោធិ៍ជាដើមពោធិ៍មានប្រពុទ្ធតំកល់ណាអញ្ចឹងរាល់គ្រប់ដើមពោធិ៍ទាំងអស់ដែលជិះតាមបណ្ដោយផ្លូវហ្នឹងគឺសង្កេតឃើញថា
មានការគោរពបូជាតកតក្រែងឲ្យតម្លៃអំពីអ្នកស្រុកអ្នកភូមិហើយមានការដាក់តម្កល់បាននៅប្រពុតបរិមាណដូចជានោះហើយញាតិញោមចាំតាមដានមើលតាមរយៈប្រព័ន្ធ social media ហ្នឹងឬក៏ប្រើទៅដល់ខ្ញុំកណ្ដាលធម៌ភាពបាត់ហើយញាតិញោមអាចចាក់សារតាមមើលឡើងវិញតែច្រើនតាមដើមពោធិ៍ហ្នឹងគឺឃើញមានការគោរពបូជាយ៉ាងហ្នឹងហើយមនុស្សអ៊ូអែស្លៀកសពាក់សតែនៅគោរពបូជានៅក្នុងនោះផងដែរតែហើយនៅនេះគឺគណៈធម្មយន្ត្រាណាមានប្រសងមានញាតិញោមនេះមានប្រសងពីប្រជាជាតិកម្ពុជាផងមានប្រសងពីសហរដ្ឋអាមេរិកផងតែហើយមានប្រសងបានមកចូលរួមប្រសងនៅស្រីលង្កានេះផងតែអញ្ចឹងគឺយើងបានមួយញាតិញោមនេះតែមកញាតិញោមនេះគឺញាតិញោមអាចបង្អោតចិត្តរីកអរច្រើនខ្លាទោះបីជាមិនបានមកបំពេញបុណ្យកុសលផ្ទាល់ក្តីណាសូមបង្អោតចិត្តពីចម្ងាយទាំងសប្បុរសស្រីប្រុសណានៅទូទាំងពិភពលោកមិនថាប្រទេសណាឬប្រទេសណាទេទោះបីជាញាតិញោមសប្បុរសស្រីប្រុសនៅប្រទេសជាតិកម្ពុជាក្តីញាតិញោមស្រីប្រុសសប្បុរសជននៅសហរដ្ឋអាមេរិកក្តីកាណាដាក្តីអូស្ត្រាលីក្តីណាសហគមន៍អឺរ៉ុបក្តីពីគ្រប់បណ្ដាប្រទេសទាំងអស់ដែលមានបងប្អូនខ្មែរយើងណារស់នៅទីណាក៏សូមបង្អោនចិត្តឲ្យច្រើនស្នើនៅក្នុងគណៈធម្មយន្ត្រានៅក្នុងថ្ងៃនេះតែខ្ញុំកណ្ដាលធម៌ទេពគ្រប់ព្រះអង្គគ្រប់គ្នាបាននឹងកំពុងធ្វើដំណើរឆ្ពោះទៅកាន់ទីគោរពសក្ការៈបូជាទាំងអស់នោះណាហើយសូមបានជាវិច័យនាំមកនៅសេចក្តីសុខសេចក្តីចម្រើនរួចផុតចាកទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាអនាគតជាតិសូមបានសម្រេចធម៌ជន់ឆ្ពោះណាដោយព្រះសម្មាសម្ពុទ្ធចឹងណាហើយយើងកលែងមើលតតភាពដតៃទៀតនៅជុំវិញនៃប្រទេសស្រីលង្កាថ្មីត្បិតតែយើងមិនមានពេលមិនមានឱកាសដើម្បីមកសិក្សាស្រាវជ្រាវស្វែងយល់នេះច្រើនទេក៏ប៉ុន្តែក្រោយពេលដែលយើងបានមកដល់ទីនេះយើងសង្កេតឃើញថាផ្លូវថ្នល់ណាយើងមកផ្លូវថ្នល់ណាផ្លូវថ្នល់គឺស្អាតល្អប្រាំសម្រោចនេះនឹងគឺមិនសូវមានទេញោមតែហើយបើផ្នែកទៀតនឹងគឺអាកាសធាតុក្តៅក្តៅក៏ប៉ុន្តែក្តៅនឹងគឺរបៀបដូចជាក្តៅមានសំណើមហ្នឹងញោមមកដាំជឿតែនឹងតែក្តៅតែក្តៅរបស់យើងនេះទៅតែខាងបងប្អូនខ្មែរយើងក៏ក្តៅដែរប៉ុន្តែកន្លែងខ្លះក្តៅរបៀបដូចងប់ញោមសម្រាប់នៅស្រីលង្កានេះក្តៅមែនក៏ប៉ុន្តែអំពីជាតិទៅនៅខៀវស្រស់បំប្រោងយ៉ាងដូចនេះហើយញាតិញោមណាសង្កេតមើលបងប្អូនណាដើមឈើដើមព្រៃដើមឫស្សីដើមដូងដើមស្វាយនឹងថាមានតាមទីខ្លែស្លឹកខៀវខ្ចីអញ្ចឹងតែម្ដងហើយយើងកែមើលតាមផ្លូវខ្សាច់មានសម្រាមសម្រោចទេប្រហែលទេជាពិសេសការគ្រប់គ្រងជាញាតិញោមណាតែនៅយើងក៏នៅលើយកអំពីតកម្មភាពពិតទីណាយកមកបង្ហាញប្រាប់ឲ្យដឹងទៅគ្នាទៅបើបានជំនាញរៀនសម្រាប់ការសិក្សារៀនសូត្រស្វែងយល់ក៏យើងរៀនសិក្សាស្វែងយល់អនុវត្តប្រតិបត្តិទៅតែបើថាមិនមានជាប្រយោជន៍មិនមានជាកិច្ចការដែលនាំឲ្យជំរុញចម្រើនដល់យើងទេក៏យើងមិនចាំបាច់ថាបប្រតិបត្តិអនុវត្តប្រតិបត្តិយកវិញទេតែថាបានមកដល់ទីនេះហើយសម្រាប់ខ្ញុំកណ្ដាលធម៌ភាពតនោះគឺមានទីការចែករំលែកដល់ស្ថានភាពចាស់ញាតិញោមតាមពិភពលោកទាំងអស់ហើយខ្ញុំចែក
ទៅហើយការធ្វើដំណើរនៅលើដងផ្លូវហ្នឹងគឺជាជំនាញដែលយើងមានដូចជា passport ខ្មែរយើងហៅ passport ហើយឬក៏ហៅថាតុកតុកទាណាដល់ហើយម៉ូតូអីហ្នឹងគឺមានដូចទៅសំយោគខ្លះមានម៉ូតូមានការជិះ passport មានឡានណាការីទូធំមានឡានតូរីសាំយ៉ុងអីណាដាក់រ៉ូស៊ីមូតូក្រោមឆាត់រួមតាមផ្លូវដូចយើងចឹងដែរប៉ុន្តែញញុំហ្នឹងឃើញឃើញសភាពញញុំកុំឲ្យថាថាថាណាយើងសង្កេតមើលរបៀបតាមដងផ្លូវឃើញឃើញឃ្លីនណាឃើញស្អាតណាញញុំសម្រាប់សម្រោចនេះដល់ច្រើនគឺមើលទៅស្រដៀងនឹងប្រជាជាតិកម្ពុជាដែរទាំងការបន្តទាំងការរកស៊ីប្រកបអាជីវកម្មជួយជួយប្រែនៅលើដងផ្លូវតាមនឹងយើងក៏មិនតាន់បានស្ទើរមើលសពជ្រុងជ្រោយតែផលិតថាមានតាមដងផ្លូវតាមនឹងមានការតាក់លក់ជាតូបលក់ក្រោមឆាត់លក់តាមម៉ូតូលក់តាមកង់នេះគឺតាក់លក់ដូចគ្នាទេខាងបងប្អូននឹងគាត់តាមទិញទេទិញនោះជួដើរតាមដងផ្លូវនឹងមិនសូវខុសទេជាចាក់កម្មជាជាប្រមាណទេគាត់ដល់សបោដាំដងដាំដងច្រើនណាដាំដងសបោដល់ដល់ដល់មើលទៅហើយញញោមចាំសង្កេតមើលតាមផ្លូវហ្នឹងតាមដងផ្លូវហ្នឹងអាចតែតាមគោប្រកាសជំនាញដាក់ដល់ព្រះពុទ្ធបដិមាហើយហើយមានការកសាងនៅអតិសក្ការៈបូជាយ៉ាងដូចនោះហើយអត់បាច់មនុស្សហើយញញោមត្រូវតែមានមនុស្សនៅទីនោះនៅប្រព័ន្ធនៅច្រាស់នៅសម្ងាត់នៅក្នុងពូជាហើយការពូជាដែលយើងឃើញនៅច្រាស់ហ្នឹងបរិស័ទគាត់ចំណាយពេលវេលាទៅថ្វាយបង្គំទៅស្វាគមន៍ជាបន្តនៅពូជាផ្កាភីអីប៉ុណ្ណឹងគាត់បានជាការពូជាអីដតីផ្សេងហ្នឹងគឺដូចជាមិនទេហ្នឹងណាខ្ញុំយកសង្កេតមកតរបស់នេះបាយបានដឹងហើយថាលើទៅតាមវិធាទៅតាមវិធាយើងមកសិក្សាស្វែងយល់មើលតបនេះទៅហើយមានយកបានមកទៅក៏បង្អួតចិត្តច្រាស់ខ្លាបងខ្ញុំកណ្ដាលធម៌ភាពយើងសូមបណ្ដោះគ្នានេះថាខ្ញុំមកនេះរបៀបថោនអញ្ចឹងណាថោនហ្នឹងគឺដូចជាទីផ្សារដូចជានៅស្រុកយើងដូចជាក្រុងសួងដូចជាផ្សារថ្មទឹកផ្សារព្រៃតំបន់សាកំពង់ចាមសានេះគេនិយមឃើញដល់កូនឃើញណាណាហើយតែដល់កូនគឺមានដាក់តម្កល់ចាំមកកិច្ចមិនផុតទេគេនិយមអញ្ចឹងមានន័យថាបរិស័ទដល់ទីនេះដែលត្រូវការមកចម្លៃគោរពតាមចំពោះពុទ្ធសាសនានឹងខ្លាំងនៅលើកោះស្រីលង្កាណាគេនិយមមកណាឃើញសាឃើញម៉ូតូឃើញដាក់ស្រុកដាក់ភូមិតែអូមកបន្លែមកសម្ដែងអីផ្សេងផ្សេងហ្នឹងខ្ញុំសបៃមើលថាដោយត្រង់ណានៃប្រជាជាតិចក្រកម្ពុជាយើងដោយផ្លូវទៅកំពង់ស្ពឺដោយទៅកំពង់ធំដោយទៅកំពង់ចាមនិយាយថាខ្ញុំទៅខុសគ្នាទេមានមកទៅណាទៅតាមតាមមានដាក់ពុទ្ធសាសនាមានតោទីតោនៅនឹងបញ្ញត្តិតោមានតោបតូចធំអីយ៉ាងណាក៏ដោយប៉ុន្តែសម្រាមនេះអត់មានស្អាតក្លីននៅស្រុកយើងហៅណៃសិនក្លីន
ោឬក៏អីបើដាំពោយើងខ្ញុំចាំមើលនេះឃើញណាតាមមានដាំពោគឺមានដាក់របងព័ទ្ធជុំវិញចឹងហើយមានដាក់ប្រពុទ្ធបរិមាណហ្នឹងឃើញណាចឹងគេចង់ផុតតែគ្រប់ដាំពោទាំងអស់ហ្នឹងតែចឹងប៉ុណ្ណឹងទៅចាស់មានញោមបានចែកចម្លែកផុតកសលបានសុខបានចម្រើនរួចផុតចាក់ទៅណាគ្នាបញ្ចប់ការឡាយត្រឹមនេះហើយតទៅមុខទៀតមានកិច្ចកម្មវិធីពិសេសចែកបុណ្យចែកកសលយ៉ាងណានៅក្នុងក្រុមគណៈធម្មយន្ត្រានិងចែកជូនប្រគេនដល់គណៈចាស់ទៀតវត្តជាវិញបន្តទៀតសំបានសំបានតាមនេះដែរនេះគឺអរគុណដែរប្រគេនបុណ្យពីបុណ្យកសលគណៈធម្មយន្ត្រាខ្ញុំស្មៃសម្រាប់ស្មៃតាមឈ្មោះនេះ